ត្រូវកាន់ដៃគ្នារហូតយើង
ថ្ងៃហ្នឹងឲ្យអញចាំយូរដឹងតែថ្ងៃពិសេសថ្ងៃ14កុម្ភៈថ្ងៃហ្នឹងឯងតែហើយឥឡូវបងឯងមានកដោអីអូនឥឡូវនេះមានថ្ងៃហ្នឹងកដោគឺមានច្រើនបំផុតសម្រាប់អូនជាពិសេសថ្ងៃក្តីស្រឡាញ់អញ្ចឹងបងចង់មកម្នាក់ទៅញ៉ាំអីសិនញ៉ាំរហ័សជិះផ្ទុំមកបែងបួនអីចឹងទៅយើងទៅសម្រាប់មិនដែរអូនអុយអត់ទេអូនចង់ដើរលេងបន្តលេងបន្តប៉ះណាដល់ថ្មមិនដប់ប៉ះណាក៏មកយកជ្រើពេះយី ហើយជំនឹងអូនឯងបាច់ទៅទេហើយណាអូយអត់ទេមកអូនចាប់ទៅអូនទៅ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 ទ
ក្តីស្រឡាញ់មានចំពោះយើងទាំងពីរយើងទាំងពីរដឹងធៀងខ្លួនហើយអរិយឥឡូវបងកាប់ផ្ទះសំណាក់ហើយហើយអត់ទេអូនអត់ទៅទេមានបងមានអត់ធ្វើអីគាត់តែបញ្ជាក់ក្តីស្រឡាញ់ជូនណាម៉ែទៅអត់ទេអូនអត់ទៅទេចាំមើលថាណាស្រឡាញ់បងដល់ម៉ោងចូលផ្ទះហើយឈរនិយាយមួយពូនឹងព្រៃមានយ៉ាងណាអីមែនមិញអីបងស្រីអ្ហ៎ស្រីបងស្រីអូបងស្រីមានសួរ សងសាខ្ញុំមិញនៅសោថាស្អីអូតាផ្ទះសំណាក់អីមិនចាំអូកឡានអូសេខ្ញុំចង់និយាយថាលើផ្ទះសំណាក់ឥឡូវខ្ញុំគិតថាគម្រោងនឹងមានលុយចាប់ដៃគូជិះផ្ទៃប្រពន្ធហើយខ្ញុំធ្វើផ្ទះសំណាក់សម្រាប់ជួលឲ្យអតិថិជនចឹងណាបុកលបងមួយល្អតើបើផ្ទះសំណាក់ហើយធំធៅអត់និយាយហ្នឹងព្រោះមិញនៅសោដូចប្រពន្ធប្អូនស្រីញូចញូចលោសឹមឲ្យចូលផ្ទះឲ្យណៃមិញហ្នឹងអត់មកតាន់លឺដែរមិញហ្នឹងលឺនេះខ្ញុំនៅឈ
ឹកគ្នាដឹងចិត្តឡើងគ្នាហើយការសំដែងចំបាញ់មិញនោះបាទពីព្រោះថាចេះការស្រឡាញ់មិនមែនជាការបកគលខ្លួនប្រាណគ្នាទៅវិញទៅមកឲ្យការស្រឡាញ់បើសិនជាមនុស្សប្រុសនឹងស្រឡាញ់ពិតប្រាកដគឺផ្ដល់តម្លៃឲ្យនារីនឹងដោយការចូលស្ដីដណ្ដឹងត្រឹមត្រូវដើម្បីសាងអនាគតជាមួយគ្នាមិនមែនដោយអ្វីដែល
ខ្ញុំសូមជម្រាបសួរដល់ប្រិយមិត្តអស់គ្នាដែលកំពុងតែស្ដាប់ការផ្សាយរបស់យើងនៅថ្ងៃនេះគឺជាថ្ងៃ14កុម្ភៈដូច្នេះយុវវ័យមួយចំនួនគឺកែងតែគិតថាថ្ងៃ14កុម្ភៈគឺជាថ្ងៃបុណ្យនៃក្តីស្រឡាញ់ដូច្នេះក៏គិតថាសងសាអញថ្ងៃហ្នឹងគឺគាត់ត្រូវតែមានពេលវេលាមួយសម្រាប់ខ្ញុំហីព្រោះដើម្បីបញ្ជាក់ពីក្តីស្រឡាញ់ទៅស្ដាប់ទៅហៅសំណាក់អត់តែលើដើម្បីទុកឲ្យហៅព្រោះថាថ្ងៃហ្នឹ
ຈັ່ງເຈົ້າຄືຈະຄົບຈັ່ງປະເທດແຕ່ຄ້າຍຍັງຕາຍຕະປະລົບພິທີນັ້ນໂດຍສາອີ່ໂດຍສາກົດຍົນເຄີຍຖ້າພິທີນີ້ກໍລໍໄດ້ເພິ່ນຈະປະຈຽກການສະຫຼາຍໂດຍຊະນັ້ນການສະຫຼາຍນີ້ຄືມີໃນຕະລົງຕະລຽຍຢູ່ຂອງຄົວຊາຢູ່ໃນປາມະຢູ່ໃນບອງປ້າອົ້ນໃຫ້ຢູ່ໃນມິດເພັກວ່າໃຫ້ຢູ່ໃນສັງສາດໂດຍຄືຕາຍການສະຫຼາຍນີ້ມັນແມ່ນທັງຍັງປັບລາງປະຈຽກການສະຫຼາ
ban kia đi đôi khi chúng ta học đào đầm lại ở quạt quạt cứ chia sẻ trầy bạn ở đây đầm lại bằng phật sẽ làm sẻ trầy nữa cứ bạn rung mà trả này bạn bạn được nghe xong anh nhà sẻ trầy chụp nên là vẽ rồi.